ចាំពោះការស្នាញ់នឹងការគ្រប់គ្រងឥឡូវដើម្បីឆ្លើយតបនឹងលោកឆៃវរៈយុទ្ធគាត់ថាគេមិនបានស្រឡាញ់យើងទេឥឡូវខ្ញុំក៏ត្រូវតែគេមិនបានស្រឡាញ់ខ្ញុំដូចគ្នាដែរមានអ្នកស្រឡាញ់ខ្ញុំមែនសុំលើកដៃមើលអ្នកស្រឡាញ់ខ្ញុំណាស់ណាអញ្ចឹងអត់អីទេបាយពីសង្សារក៏បានណាពូមានអ្នកស្រឡាញ់ច្រើនអីអរគុណចាអរគុណសំណាប់ចិត្តអរគុណចង់ចាប់ទាំងអស់គ្នានេះតែឆ្ងាយពេកសុំទោសផងណា Oh,
chăm nè.